សួស្តីបងប្អូននិស្សិតទាំងអស់នេះគឺជាមេរៀនទី3ដែលយើងត្រូវសិក្សាបន្តនៅសេសសល់ប្រមាណចំណុចទៀតដែលលោកគ្រូលើកឡើងនៅក្នុងវីដេអូមួយនេះគឺនិយាយអំពីការស្វែងយល់ស្វែងយល់ពីការវិប្រហាតាមរយៈ phishing បាទ phishing ហើយបងប្អូនខ្លះក៏ធ្លាប់ឮបងប្អូនខ្លះក៏មិនធ្លាប់ឮ ដែលយើងតែងតែនិយាយថាវិធីដូចមានស្រួលបំផុតរបស់នេះវាវាហាចូលទៅកាន់តិនតិនដ៏សំខាន់សំខាន់របស់បបរបស់យើងហ្នឹងគឺតាមរយៈការថាការលួចយកអត្តសញ្ញាណរបស់អ្នកប្រាប្រាស់ហើយរឿងជាច្រើននឹងកាន់តែក្រក់ប្រសិនបើការលួចយកនៅអត្តសញ្ញាណហ្នឹង គឺប៉ះពាល់ទៅដល់ប៉ះពាល់ទៅលើអ្នកប្រើប្រាស់ដែលមានសិទ្ធិទូលាយគេហៅថា broader privilege នៅក្នុងកុំព្យូទ័រណាឲ្យ viewer នឹងផ្ដោលឲ្យអ្នកវិបហានៅសិទ្ធិធំធេងដែលគេថាចូលទៅគាត់អាចកែប្រែ role ឬក៏គេហៅថាសិទ្ធិដើម្បីវិបហាវិលុកនៅក្នុង system របស់យើងនេះ ការព um ីតិនណៃចាស់ដែលក្នុងឆ្នាំ2019ដែលលោកគូមាននៅក្នុងដៃហ្នឹងគឺថា74នៃអ្នកឆ្លើយតបថាអ្នកដែល reply អ្នកដែលឆ្លើយតបអស្ថាប័នរបស់ពួកគេហ្នឹងតែងតែលើកឡើងអំពីការរំលោភបំពានទៅលើតិនណៃដែលយើងហៅថា data bridge data bridge ហ្នឹងដែលយើងនឹងលើកឡើងនៅមេរៀនក្រោយក្រោយ ក៏ក៏និយាយតែតាក់ទិនទៅនឹងថាជីអបតហេតបាទអបតហេតនៃការវិលលុកផ្នែក security សវត្ថិភាពឬក៏សន្តិសុខគឺពាក់ព័ន្ធទៅនឹងអ្នកប្រើប្រាស់ដែលមានសិទ្ធបាទធំទូលាយដែលយើងហៅ privilege account <coughs> អញ្ចឹងតាមរយៈការប្រើប្រាស់នៅអត្តសញ្ញាណទាំងនោះលោកគួរអាច លើកឡើងថា hacker ហ្នឹងគាត់អាចធ្វើប្រតិបត្តិការដោយមានគេថាមិនមានការចាប់បាននៅ detect បាទពាក្យបច្ចេកទេសបងអូនស្គាល់ថា detect ហ្នឹងគឺថាការចាប់បាននឹងលួចបញ្ចេញទិន្នន័យសំខាន់ៗដោយមានការបដលអត្តសញ្ញាណបដលជាសញ្ញាណាមួយម្ល៉េះអញ្ចឹងជាលទ្ធផលវា มันមានអ្វីគួរឲ្យភ្ញាក់ផ្អើលនៅពេលដែលយើងលើកដល់ phishing ពូកការវាយប្រហារជាច្រើននៅពេលបច្ចុប្បន្នហ្នឹងគឺតាមរយៈការធ្វើយុទ្ធសាស្ត្រការបោកបន្លោដែលយើងហៅថា phishing បាទ phishing ហ្នឹងអញ្ចឹងការបោកបន្លោហ្នឹងបាទការបោកបន្លោហ្នឹងគឺយើងហៅថា phishing យើងតែងតែសរសេរពាក្យថា phishing ហ៊ីស h i n g ហ្នឹងវាដូចពាក្យថា fishing ដែរព្រោះយើងអាចចាត់ទុកថាឧបមាថាត្រីហ្នឹងគឺជាជនរងគ្រោះរីឯ hacker គឺជាអ្នកស្ទូចត្រីការបោកបន្លោអ្នកខ្លះគេប្រាប់វាថាការបោកបន្លោអ្នកខ្លះគេហៅថាការវាយបហារ phishing ហ្នឹងថាជាការប៉ុនពងរបស់បុគ្គល អាចមានពេលខ្លះហ្នឹងយើងអាចហៅថាជាក្រមណាក្រមមួយគឺថាដើម្បីស្នើសុំនៅព័ត៌មានផ្ទាល់ខ្លួនអ្នកប្រើប្រាស់ដោយមិនបានរំពឹងទុកជាមុនបាទព្រោះការវាប្រហាឬក៏ការបោកបញ្ឆោតរបស់ពួកគេហ្នឹងអាចធ្វើឡើងតាមរយៈគេហៅថាជា social engineering បច្ចេកទេសនៃวิศวกรรมសង្គម ឬក៏កៅថាបោកបន្លោតាមរយៈអ៊ីមែលបាទកៅថា phishing email គឺបង្កើតឡើងដោយមើទៅដូចជាផ្ញើចេញនៅព័ត៌មានពីស្ថាប័នត្រឹមត្រូវមួយឬក៏កៅថាស្ថាប័នស្របច្បាប់បាទឬក៏បុគ្គលដែលគេស្គាល់ច្បាស់អញ្ចឹងអញ្ចឹង email នេះឬក៏សារ SMS ហ្នឹងវាពន្ធពងព្យាយាមតាក់ទាញអ្នកប្រើប្រាស់ហ្នឹងគឺថាឲ្យចុច ទៅលើតំណដែលយើងហៅថា link ហ្នឹងណាបាទចុចទៅលើតំណបាទភ្ជាប់ធ្វើម៉េចឲ្យអ្នកប្រើប្រាស់ហ្នឹងទៅកាន់ website អឺដែលคล้ายๆដែលពួកគេបានបង្កើតឡើងជា website คล้ายๆហើយអ្នកប្រើប្រាស់ហ្នឹងត្រូវបានគេស្នើសុំអឺឲ្យផ្ដល់ព័ត៌មានផ្ទាល់ខ្លួនដូចជា username និង password ជាដើមហ្នឹង get a choose an email password កំណែកំណែនេះណាមួយបាទកំណែនេះណាមួយឧទាហរណ៍ថា social media បាទ social media Facebook ឬក៏ Instagram របស់អ្នកប្រាស្រះហ្នឹងបាទដោយលោកគូបានលើកឡើងថា website ខ្លាំងខ្លាយហ្នឹងអាចមានបង្កប់នៅ code មេរោគហ្នឹងគាត់ថាបានផងបាទគាត់ថាបានយើងមើលបច្ចេកទេស បាទបើចែកគេទេនៅក្នុងស្លាយនេះបងបងឃើញហើយថាការបនពងដើម្បីទទួលបាននៅព័រមៀនដូចជាឈ្មោះអ្នកប្រើប្រាស់ពាក្យសម្ងាត់និងព័រមៀនលំអិតអំពីបានឥន្ទានដោយការបន្លំខ្លួនធ្វើជាដៃគូគួយຕົកចិត្តនៅក្នុងបណ្ដាញអេលិចត្រូនិកបាទអានេះគេហៅថា phishing បាទអញ្ចឹង មានការវាយប្រហារគេហៅថា phishing attack បាទឆែកហ្នឹងគឺមានការបែងចែកថាជា spear phishing ហ្នឹងបាទអ្នកខ្លះគេហៅថាជាប្រភេទនៃការវាយប្រហារជាការប៉ុនបងមានគោដៅទៅកាន់បុគ្គលជាក់លាក់ឬក៏ក្រុមហ៊ុនដែលត្រូវបានគេឲ្យឈ្មោះថា spear phishing ហ្នឹងបាទ spear phishing ហ្នឹង ចាំមេកន្លែងនេះផ្លេចអាយណាកន្លែងនេះផ្លេចអាយថែមអាយមួយមកបាទអញ្ចឹងយើងហៅថាការវិបហាដែលមានលក្ខណៈស្មុគស្មាញដែលវិបហាតាមអ៊ីមែលជាមួយនឹងគោដៅច្បាស់លាស់បាទគោដៅច្បាស់លាស់នឹងមានឈ្មោះមុខរបរក្រុមហ៊ុនអឺព័ត៌មានផ្ទាល់ខ្លួនរបស់គោដៅដែលធ្វើមិនអោយគេជឿថាពួកគេមានតំណែងដំណងនឹងគ្នាអញ្ចឹងទៅ មួយទៀតដែលយើងហៅថាជា clone បាទយើងហៅថាជា clone fishing នេះគេហៅថាជាបច្ចេកទេសដែលអាចត្រូវបានប្រើដើម្បីផ្ទេរដោយដោយប្រយោលមានន័យថាពីម៉ាស៊ីនដែលរងគ្រោះហើយប្រើប្រាស់ទៅវាបាហាម៉ាស៊ីនផ្សេងទៀតអាហ្នឹងគេហៅថា clone fishing ម៉ាស៊ីនដែលរងគ្រោះហើយប្រើប្រាស់ទៅវាបាហានៅលើម៉ាស៊ីនផ្សេងទៀត បាទចំណាយឯ Walling Walling data ka vi បាហានីពេលថ្មីថ្មីហ្នឹងបាទអឺជាច្រើនត្រូវបានគេកំណត់ទៅដៅយ៉ាងពិសេសចំពោះនយោបាយបរិបត្តិជាន់ខ្ពស់គោលដៅអ្នកមានទួនាទីខ្ពស់ខ្ពស់ក្នុងអាជីវកម្មបាទហើយពាក្យថា Walling ហ្នឹងត្រូវបានគេបកកើតសម្រាប់ប្រភេទនៃការវិយបាហានទាំងនេះដែរបាទ រីឯឯកសារខ្លះគាត់លើកឡើងអំពីបាទគាត់លើកឡើងអំពី deceptive phishing deceptive phishing នេះវាជាប្រភេទនៃការបោកបញ្ឆោតដែលពេញនិយមបំផុតដែលមានការក្លែងបន្លំខ្លួនជាក្រុមហ៊ុនស៊ើបច្បាប់បាទដើម្បីលួចទិន្នន័យផ្ទាល់ខ្លួនរបស់អ្នកប្រើប្រាស់នឹងការចូលប្រើប្រាស់អតសញ្ញាណផ្ទាល់ខ្លួនថែមទៀត បាទអ We to ្នកខ្លះទៅគោលើកឡើងពី CEO fraud បាទដែលប្រភេទនៃការវាយប្រហារនឹងគឺមានគួរដើរទៅលើនយោបាយប្រតបត្តិបាទការលួចឯកសារថា credential របស់ពួកគេឲ្យភៀកច្រើនពពន់នឹងបាទបញ្ហាហេរានវត្ថុមានការលើកឡើងពីរបៀបការពៀខ្លួន ឬក៏យើងនិយាយអំពីយុណាកាការពីហ្នឹងគឺថាដោយអ្នកជំនាញគាត់គិតថាអ្នកប្រើប្រាស់ហ្នឹងគួរតែអនុវត្តនៅចំណុចមួយចំនួនបាទចំណុចមួយចំនួនហ្នឹងគឺបងប្អូនបានឃើញលោកគ្រូដាក់នៅក្នុងចំណុចបាទកាដាមូមូពណ៌ខ្មៅនេះណាមានចំណុចជាច្រើនដែលបងប្អូនអាចអានបាន ល <Gsampleet string> <Gsampleet> <Gsampleet those 15 no welche> ោកគ <illingen> <s Elliott> <sh> ូលើកត្រុសត្រុសថាតកតងព័ត៌មានតក់ខ្លួនតាមរយៈ website តាមរយៈទូរស័ព្ទបាទដែលមានសុវត្ថិភាពបាទដូចជាលោកគូលើកឡើងថាមិនត្រូវបង្ខោះព័ត៌មានទាំង lain ណាដែលអាចត្រូវបានប្រាប្រាសសម្រាប់ធ្វើការវិបហាត្រឡប់មកនេះវិញដូចជាការប្រាប្រាសថ្ងៃខែឆ្នាំកំណត់ធ្វើជាលេខសម្ងាត់ពាក្យសម្ងាត់ បាទភានការធ្វើដំណើរឬក៏ព័ត៌មានទំនិញតំណតំណផ្ទល់ខ្លួនជាដើមនៅលើបណ្ដាញសង្គមបាទនៅលើបណ្ដាញសង្គមដែលនៅលើបណ្ដាញសង្គមនោះអ្នកប្រើប្រាស់មិនបានចាប់អារម្មណ៍គឺកំណត់ឲ្យវាជាជា public ដាក់វាជាសាធារណៈដែលអ្នកផងទាំងពួងនោះគាត់អាចមើលឃើញណាបាទហើយនៅក្នុងនោះ គេប្រៀបថាកុំឲ្យយើងចောက်លើតំណភ្ជាប់ទាញយកឯកសារកាវិធីអ៊ីមែលដែលយើងមិនស្គាល់មិនត្រូវផ្ញើអ៊ីមែលដែលមានព័ត៌មានបទអក្លូនឬក៏ហេរញ្ញវត្ថុបាទសំបីតើអ្នកចិត្តស្និទ្ធក៏គេលើកឡើងពីកន្លែងហ្នឹងដែរអញ្ចឹងលោកគ្រូជាចុងក្រោយគឺថាលោកគ្រូគ្រាន់តែចောင်းសង្ខេបនៅក្នុងវីដេអូនេះថាការលួចជោគអឺ credential តាមរយៈបច្ចេកទេស phishing នេះបាទនឹងប្រើប្រាស់វាគឺថាដើម្បីបាទគេថាអឺយកព័ត៌មានឬក៏គេថាភាពងាយស្រួលតាមរយៈអឺហានិភ័យដែលមានកម្រិតទាបមានប្រសិទ្ធភាពខ្ពស់ជាងការវាយលុកទៅលើចំណុចខ្សោយប្រព័ន្ធបាទអញ្ចឹងហើយបានជា អ uh, ញ uh, ្ញ like like ាធ to like ោឬក៏មន្ត្រីដែលមានជំនាញបុគ្គលដែលមានជំនាញគួរតែអប់រំបងយើងនិយាយពីការអប់រំទៅដល់អ្នកប្រើប្រាស់បាទហើយធ្វើម៉េចឲ្យមានការពង្រឹងយន្តការផ្ទៀងផ្ទាត់សិទ្ធរបស់អ្នកប្រើប្រាស់ហ្នឹងដែលយើងតែងតែសង្កេតឃើញដូចជានៅលើបណ្ដាញសង្គម Facebook គេមាន Authentication ណាអូសិនទិកេ ஷன் ហ្នឹងមានន័យថាត្រូវ confirm code ដែលមុនពេលដែលយើងចូលទៅប្រើប្រាស់បាទបន្ទាប់ពីយើងវាយ password ហើយហ្នឹងគឺទាមទារលេខសម្ងាត់6ខ្ទង់ដែលក្រុមហ៊ុនហ្នឹងបានបានបញ្ជាក់តាមរយៈការផ្សាយសារអាហ្នឹងក៏ជាសារៈសំខាន់ដែលអាចជួយកាត់បន្ថយហានិភ័យពាក់ព័ន្ធតនឹង phishing ហ្នឹងផងដែរបាទអញ្ចឹងវីដេអូនេះគឺលោកគ្រូមានប៉ុណ្ណឹងសម្រាប់ការជួយរំលែកហើយយើងចាំជួបគ្នាបន្តនៅវីដេអូ ក្រៅទៀតបាទលោកគរគុណចំពោះការតាមដានយកចិត្តទុកដាក់របស់បងប្អូននិស្សិត